ជាទស្សនីយជនជាទីមេត្រីពាក់ព័ន្ធទៅនឹងสงครามរវាងរុស្ស៊ីនឹងអ៊ុយក្រែននោះអ្វីដែលគ្រប់គ្នាទន្ទឹងរង់ចាំនោះគឺការចូលមកដល់នៅរដូវរងាដោយរដូវរងារុស្ស៊ីបានຈັດទុកថាជាឱកាសមាសរបស់ខ្លួននៅក្នុងការយកឈ្នះនៅអ៊ុយក្រែនក្រោមហេតុផលឧស្ម័នធម្មជាតិយ៉ាងណាមិញនៅថ្ងៃទី5ខែកញ្ញាកន្លងទៅ រុស្ស៊ីបានប្រកាសផ្អាកការផ្គត់ផ្គង់ឧស្ម័នធម្មជាតិឲ្យទៅដំបត្តិអឺរ៉ុបដើម្បីជាថ្ណោរំដាស់ខ្លួនចាញ់ពីទណ្ឌកម្មដែលអឺរ៉ុបដាក់មកលើខ្លួនអស្រ័យហេតុនេះហើយនៅពេលនេះក្រុមអ្នកវិភាគបានលើកឡើងថាតើឧស្ម័នរបស់រុស្ស៊ីអាចគ្រោះ danger ទេប្រសិនជាមានការផ្គត់ផ្គង់ទៅកាន់ដំបត្តិអឺរ៉ុបអស្រ័យហេតុនេះដើម្បីកុំឲ្យខាតពេលវេលាយូរនៅពេលនេះសុំទស្សនៈជនទស្សនាបាទវិភាគបន្តដោយតទៅ ការប្រួយបារម្ភរបស់បណ្ដាប្រទេសក្នុងតំបន់អឺរ៉ុបថាប្រធានាធិបតីរុស្ស៊ីលោកវ៉ាឡាឌីមៀពូទីននឹងប្រើថាមពលជាអាវុធសម្ងឹកបានខ្លាចជាការពិតហើយបន្ទាប់ពីវិមានក្រឹមឡាំងកាលពីថ្ងៃទី5ខែកញ្ញានេះបានប្រកាសកាត់ផ្តាច់ការផ្គត់ផ្គង់ឧស្ម័នពីរុស្ស៊ីតាមរយៈបំពង់បង្ហូរឧស្ម័នឧស្ម័ន Nord Stream 1ទៅកាន់អឺរ៉ុបរហូតតទៅតាមស្ថានភាពប្រឆាំងមួយលើទីក្រុងមូស្គូត្រូវបានដកចេញទៅវិញ ការសម្ដែងចិត្តខាងលើរបស់វិមានក្រំឡាំងធ្វើឡើងចាំពេលដ ਾਇ វិបត្តិធម្មពលនៅទូទាំងដំបន់អឺរ៉ុបមានសភាពកាន់តែធ្ងន់ធ្ងរដោយរដ្ឋាភិបាលនៃប្រទេសអឺរ៉ុបមួយចំនួនកំពុងប្រឆុំមុខនឹងបតកម្មតាវ៉ាជំវិញការខ្វះខាតធម្មពលក្រោយបានដាក់ចេញវិធានការរដ្ឋបិទជាច្រើនលើការប្រើប្រាស់អ៊ូស្មានសម្ដៅស្ទុកទុកធម្មពលទាំងនេះដើម្បីឆ្លងឲ្យផុតរដូវរងាដែលនឹងចូលមកដល់នៅប៉ុន្មានខែខាងមុខ ចាប់តាំងពីសង្គ្រាមនៅអ៊ុយក្រែនផ្ទុះឡើងរុស្ស៊ីបានចាប់ផ្ដើមកាត់បន្ថយការផ្គត់ផ្គង់អ៊ុស្មန်ទៅកាន់អឺរ៉ុបរួចទៅហើយដែលនេះបានជំរុញឲ្យប្រទេសអឺរ៉ុបទួយ៉ាងដូចជាអាល្លឺម៉ង់ដែលពឹងផ្អែកខ្លាំងជាងគេលើការនាំចូលអ៊ុស្មန်ពីរុស្ស៊ីបានចាប់ផ្ដើមស្វែងរកអ្នកផ្គត់ផ្គង់ថ្មីនិងបានដាក់ចេញវិធានការដើម្បីកាត់បន្ថយការពឹងផ្អែកលើអ៊ុស្មန်រុស្ស៊ី ចំណែកអឺរ៉ុបស៊ីវិញក៏បានបងវាយការលួឧស្ម៉ាន់ទៅឲ្យឥណ្ឌានិងជាពិសេសគឺចិនដែលត្រូវបានគេរាយការថាបានបង្កើនការតែងឧស្ម៉ាន់ពីរុស្ស៊ីយ៉ាងច្រើនសន្ធឹកសន្ធាប់ក៏ប៉ុន្តែខណៈអឺរ៉ុបប្រឈមមុខនឹងវិបត្តិភមពលចោះសេដ្ឋកិច្ចរុស្ស៊ីដែលមួយផ្នែកធំពឹងផ្អែកលើការនាំចេញឧស្ម៉ាន់ទៅកាន់ទីផ្សារអឺរ៉ុបនឹងទៅជាយ៉ាងណាវិញហើយថាតើចិនអាចនឹងក្លាយជាទីផ្សារធំជំនឿអឺរ៉ុបសម្រាប់រុស្ស៊ីបានដែរឬទេ ការវិភាគចុងក្រោយមួយរបស់សាកលវិទ្យាល័យ Yale របស់សហរដ្ឋអាមេរិកបានឲ្យដឹងថាបំពុងអូស្មန် Power of Siberia 1ដែលតបភ្ជាប់រវាងតំបន់ Siberia របស់រុស្ស៊ីនិងចិននៅមិនទាន់អាចធ្វើប្រតិបត្តិការបានពេញលេញនៅឡើយទេដែលនេះមានន័យថាបំពុងអូស្មန်នេះមិនអាចសម្របខ្លួនទៅនឹងទីផ្សារបានភ្លាមភ្លាមនោះទេមិនតែប៉ុណ្ណោះវាក៏នៅតែមានការខ្វែងគំនិតគ្នាឬបញ្ហាតម្លៃដែរដោយភិក្ខជនចង់ទិញអូស្មန်ក្នុងតម្លៃថោកបើធៀបទៅនឹងតម្លៃអូស្មန်ដែលបੰដា ទឹកអរ៉ុបខាងលិចបងឲ្យរុស្ស៊ីបើតាមការវិភាគនេះដដតែទោះបីជាមានការព្យាយាមងាកទៅរកទីផ្សារចិនក៏ដោយក៏ក្នុងរយៈពេលខ្លីអ៊ូស្មានរុស្ស៊ីមួយភាគធំมันអាចបង្ហូរទៅកាន់ប្រទេសចិនក្នុងតំហំស្មើគ្នានឹងទីផ្សារអរ៉ុបឡើយកាលពីឆ្នាំ2021ចិនបានទិញអ៊ូស្មានពីរុស្ស៊ីត្រឹមតែ16.5ពាន់លានម៉ៃតគីបប៉ុណ្ណោះពីរុស្ស៊ីខណៈក្នុងរយៈពេលដូចគ្នានេះអរ៉ុបបានទិញអ៊ូស្មានពីរុស្ស៊ីដល់ទៅ170ពាន់លានម៉ៃតគីបឯណោះ ពន្តែការវិដំឡៃពីភាពខុសគ្នានេះមានការលំបាកយ៉ាងខ្លាំងក្នុងឆ្នាំ2022តបិដ្ឋចិនមិនបានបញ្ចេញតនន័យថ្មីនៃការនាំចូលអស្ម란ឡោយហើយម្យ៉ាងវិញទៀតចិនក៏កំពុងព្យាយាមស្វែងរកអ្នកផ្គត់ផ្គង់ជំនួសដូច្នេះវាមិនអាចទៅរួចឡើយដែលមេដឹកនាំចិនបង្កើនការពឹងផ្អែកតែទៅលើការនាំចូលពីដៃគូតែមួយមុខគត់ដូចជារុស្ស៊ីនៅក្នុងវិស័យដ៏សំខាន់មួយនេះ ជាឧទាហរណ៍ការនាំចូវអ៊ូស្មានធម្មជាតិរាវឬ LNG របស់ចិនមួយភ្នាក់ធំមានប្រភពមកពីសហរដ្ឋអាមេរិកនិងអូស្ត្រាលីដែលជាប្រភពនាំចូវអ៊ូស្មានដ៏សំខាន់របស់ចិនពីឆ្នាំ2020ដល់ឆ្នាំ2021ជាមួយការបកកង់អ៊ូស្មាន LNG 30.7លានតោនឬស្មើនឹងជាង42.3ពាន់លានម៉ែត្រគីបលើពីនេះតទៅចិនក៏មានបំពុងបងហោធម្មជាតិដែលតពភ្ជាប់ពីតំបន់អាស៊ីកណ្ដាលផងដែរនោះគឺប្រទេសតូម៉េនីស្ថាន ពីឆ្នាំ2021តម្រូវការឧស្ម័នរបស់ចិនមាន365,000លានម៉ែតគីបហើយការនាំចូលឧស្ម័នពីរុស្ស៊ីមាន16.5ពាន់លានម៉ែតគីបដែលនេះជាចំនួនដ៏តិចតួចបំផុតបើធៀបទៅនឹងទីផ្សារអ럽ពលគឺចិនមិនមែនពឹងផ្អែកតែទៅលើការនាំចូលឧស្ម័នតែពីរុស្ស៊ីនោះទេរីឯរុស្ស៊ីវិញក៏និងពិបាកក្នុងការស្វែងរកអ្នកទិញឧស្ម័នរបស់ខ្លួនជំនួញរកបានដែរក្នុងរយៈពេលបេខ្លី ចូលដូចនេះនេះដែរលោកនីកូសសាហ្វូសជាអ្នកចំណាងខាងធម្មពលម្នាក់បានធ្វើការសន្និដ្ឋានថារុស្ស៊ីនឹងមិនអាចមានទីផ្សារធម្មពលដ៏ធំក្នុងតំបន់អាស៊ីទេបើធៀបទៅនឹងទីផ្សារអរប។លោកបន្តថែមថាការបង្រ வை អូស្ម័នរបស់រុស្ស៊ីទៅកាន់ទីផ្សារអាស៊ីពិតណាស់វានឹងដំណើរការក៏ប៉ុន្តែអាស៊ីនឹងមិនអាចខ្លាចជាទីផ្សារលោកអូស្ម័នជំនួញអរបបានក្នុងពេលដ៏ខ្លីនោះឡើយពីព្រោះថាបើចង់យកអាស៊ីជំនួញអរបនោះរុស្ស៊ីត្រូវការរយៈពេលវែងនឹងត្រូវសម្រេចចិត្ត បានជំនុនសិនក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធគុកកងអ៊ូស្ម៉ាន់ដ៏ធំសម្បើមមួយក៏បញ្ជាក់ថាសម្រាប់ចិនការអភិវឌ្ឍបំពុងអ៊ូស្ម៉ាន់ជាមួយរុស្ស៊ីគឺជាផ្នែកមួយដ៏សំខាន់នៃភាពជាដៃគូយុទ្ធសាសទូលំទូលាយរវាងប្រទេសទាំងពីរហើយក៏ជាមជ្ឈបាយដ៏ស្រ័យកង្វល់របស់ចិនផងដែររយៈពេលជាច្រើនឆ្នាំមកហើយចិនពឹងផ្អែកលើការនាំចូលអន្តរជាតិភូស៊ីលជាពិសេសគឺប្រេងមកពីនឹងឆ្លងកាត់តាមច្រកសមុទ្រម៉ាឡាកាជាទីដែលកងតពជើងទឹកអាមេរិកកំពុងរក្សាវត្តមាននៅទី បាននេថាប្រសិនបើអាមេរិកបិទគប់ច្រកសមុទ្រម៉ាឡាកាដោយប្រការណាមួយនោះចិនអាចនឹងប្រឈមមុខនឹងការខ្វះខាតធ াম ពលដែលធ្វើឲ្យខូចខាតធุนធ្ងរដល់សេដ្ឋកិច្ចរបស់ខ្លួន តែទោះជាបែបនេះក្តីការអភិវឌ្ឍតំណងរកស៊ីអូស្មန်រវាងចិននិងរុស្ស៊ីមិនអាចកាយប្រែធម្មជាតិបាត់នៃវិសមភាពក្នុងភាពចៃដកគូរវាងបេកាំងនិងមូស្គូបានទេដោយតែកំពុងឃើញក្នុងពេលបច្ចុប្បន្ននោះគឺរុស្ស៊ីត្រូវការចិនជាទីផ្សារនាំចេញខ្លាំងជាងចិនត្រូវការរុស្ស៊ីជាអ្នកផ្គត់ផ្គង់ ស្ថានភាពសព្វថ្ងៃទៀងរុស្ស៊ីនឹងអឺរ៉ុបសតតែកំពុងប្រឈមនឹងបញ្ហាផ្សោកស្មោកស្ម៉ាញត្បិតមកខាងជេអ្នកលក់មកខាងជេមួយដោយក្នុងរយៈពេលខ្លីរុស្ស៊ីមិនអាចធ្វើពិពិតកម្មទីផ្សារអូស្ម័នឲ្យអឺរ៉ុបកដូចគ្នាដែរគឺมันអាចរកអ្នកផ្គត់ផ្គង់អូស្ម័នចំនួនរុស្ស៊ីនោះទេតែអ្វីដែលគេអាចនិយាយបាននោះគឺតំណាក់តំណងធម្មពលជាមួយរុស្ស៊ីនឹងកាន់តែផ្ដោតជម្រើសកាន់តែច្រើនសម្រាប់ចិនក្នុងការទិញអូស្ម័នក្នុងដំណ័យថោក